ទិញម៉ូតូយើងកុំពិនិត្យមើលតែខាងក្រៅពេកស្ដាប់សំឡេងពេកគឺយើងអត់ដឹងទេ មានតែជិះសាកទេមិនដឹងថាស្ថានភាពម៉ាស៊ីនម៉ាស៊ីនវាស្ទុះអត់វាលឺសំឡេងងើអត់លឺសំឡេងយ៉េនអត់វាញ័រដែរឬក៏អត់អញ្ចឹងស្ថានភាពរបស់ម៉ាស៊ីនកាលណាយើងបើកបង្កើនល្បឿនទៅវាញ័រខ្លាំងឬក៏វាប្រឹងខ្លាំងវាលឺសំឡេងនេះសំឡេងនោះអត់អញ្ចឹងបងប្អូនប្រយ័ត្នប្រយែងព្រោះម៉ូតូស្អាតតែរូបស្អាតតែរាងអត់ដឹងថាកម្លាំងវាយ៉ាងម៉េចទេទាល់តែយើងជិះបានយើងដឹងមួយទៀតប្រព័ន្ធហ្វ្រាំងពេលដែលយើងជិះទៅបានយើងដឹងថាប្រព័ន្ធហ្វ្រាំងហ្នឹងវាស៊ីដែរឬក៏មិនស៊ីអញ្ចឹងចាប់ទៅប្រព័ន្ធហ្វ្រាំងខ្លះវាហោកប្រាំងអញ្ចឹងទៅទៅខាងមុខប្រាំងមុខប្រាំងក្រោយបងប្អូនត្រូវតែប្រយ័ត្នដែរកន្លែងហ្នឹងអញ្ចឹងពេលដែលយើងជិះទៅលឿនបន្តិចតើប្រាំងហ្នឹងវាស៊ីឬក៏មិនស៊ីចំណុចមួយទៀតគឺការគ្រប់គ្រងម៉ូតូបងប្អូនម៉ូតូមួយគ្រឿងវាមិនយើងមើលទៅថាក្រៅដឹងតែស្អាតដឹងតែល្អទេយើងដឹងថាដល់ពេលដែលយើងជិះទៅដៃចកោតនឹងវាប្រទាញអត់វារេអត់ទម្ងន់ម៉ូតូនឹងវាសមជាមួយនឹងយើងអត់ជួនកាលទោះឲ្យយើងសាកបានយើងដឹងឧទាហរណ៍ថាឥឡូវអ្នកខ្លះគាត់មានទាំងតូចទេគាត់ទៅទិញម៉ូតូអាធំអញ្ចឹងគាត់ជិះសាកទៅបានដឹងថាគាត់សមឬក៏មិនសមអ្នកខ្លះទៀតគាត់មានធំគាត់ជិះម៉ូតូអាតូចដល់ពេលជិះម៉ូតូតូចទៅឡើងទៅគឺអត់សមទេអញ្ចឹងបងប្អូនការសាកហ្នឹងវាធ្វើឲ្យយើងដឹងថាអារម្មណ៍នៃការចូលចិត្តអារម្មណ៍នៃការស្រឡាញ់វាសមទៅនឹងស្ថានភាពរបស់ម៉ូតូដែរឬក៏អត់អញ្ចឹងជាទូទៅពេលដែលយើងជិះសាកហ្នឹងវាមានប្រយោជន៍អីទៀតមានប្រយោជន៍ថាបើសិនជាម៉ូតូពពួកអូតូបងប្អូនដឹងថាលឺងើឬក៏លឺយ៉េនឬក៏លឺខ្សែពៀនលឺអីពេលដែលយើងជិះទៅសំឡេងវាលឺហើយបើសិនជាម៉ូតូមានបញ្ហាបើតូអត់បញ្ហាគឺសំឡេងអត់សូវលឺទេវានឹងស្អាតអីចឹងទៅអញ្ចឹងបងប្អូនត្រូវប្រយ័ត្នប្រយែងព្រោះម៉ូតូវាមិនមែនគ្រាន់តែមើលរូបមើលរាងទៅដឹងថាស្អាតមិនស្អាតគឺអត់ទេអញ្ចឹងមុននឹងទិញម៉ូតូមួយគ្រឿងយើងត្រូវកុំពិនិត្យលើភាពស្អាតពេកកុំស្ដាប់តែសំឡេងពេកយើងជិះសាកហើយយើងបង្កើនល្បឿនសាកមើលវាមានលំនឹងអត់ហ្វ្រាំងចកោតវាជិះទៅញ័រឬក៏មិនញ័រហើយម៉ូតូនឹងវាស័ក្តិសមជាមួយនឹងយើងដែរឬក៏អត់បើជួនកាលម៉ូតូនឹងវាតូចពេកមានយើងធំដូចមានយើងរៀងធំបន្តិចវាជិះពួកនិចពួកអីជួនកាលយើងស្រឡាញ់ដែរបើតែឡើងទៅនឹងចង់បាក់ម៉ូតូបាត់ហើយអានឹងក៏ត្រូវគិតពិចារណាដែរអញ្ចឹងលុយយើងចំណាយលុយរាប់រយរាប់ពាន់ដុល្លារដើម្បីទិញម៉ូតូមួយបើសិនជាទិញហើយយើងមើលឃើញតែស្អាតអត់បានជិះសាកទេដល់ពេលឲ្យលុយគេហើយជិះទៅវិញគឺសឹងតែមិនដល់ផ្ទះអញ្ចឹងវាបញ្ហាអញ្ចឹងបងប្អូនទទួលយកអត់បានទេអញ្ចឹងយើងមុននឹងរាប់លុយយើងមុននឹងអីយើងជិះសាកមើលសិនតើវាមានសុវត្ថិភាពហើយនៅហ្វ្រាំងវាល្អហើយនៅម៉ាស៊ីនវាស្ទុះហើយនៅស្រួលបច្ឆេះហើយនៅមានលឺយ៉េនឬខ្សែពៀនឬអីដែរឬក៏អត់សម្រាប់ពួកម៉ូតូអូតូបើពួកម៉ូតូអាសង់នឹងយើងត្រូវជិះសាកមើលហើយយើងមើលភ្លើងតើតើភ្លើងប្រព័ន្ធភ្លើងវាគ្រប់គ្រាន់ហើយនៅជន់ប្រាំងភ្លើងភ្លើងភ្លឺដែរឬក៏អត់អញ្ចឹងម៉ាស៊ីនស្ទុះឬក៏មិនស្ទុះយើងបើកទៅញ័រមិនញ័រអញ្ចឹងបងប្អូនសំខាន់ណាស់ម៉ូតូមិនមែនត្រឹមតែមើលតែរូបដឹងតែស្អាតឮសំឡេងដឹងតែស្អាតទេហើយបងប្អូនមួយចំនួនទៀតគាត់ទិញម៉ូតូអនឡាញគេថាបច្ឆេះម៉ាស៊ីនឲ្យស្ដាប់មើលស្ដាប់អត់ដឹងទេបងប្អូនយើងជ្រោះស៊ីម៉ូតូរាប់ឆ្នាំឲ្យស្ដាប់មិនដឹងរងជួនកាលយើងគ្រាន់តែថាស្ដាប់នឹងតិចយើងនៅផ្ទាល់ហ្មងឬសំចង់ដឹងត្រឹមតែស្ដាប់តាមទូរស័ព្ទទៀតគឺពិបាកមែនទែនអញ្ចឹងបាទអរគុណច្រើនបងប្អូនផ្ដោតលើការជិះសាកសំខាន់កុំផ្ដោតលើរូបរាងនិងខាងក្រៅខាងក្នុងយើងមើលឲ្យទាំងអស់បងប្អូនសំខាន់ណាស់។